តោះបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំនៅថ្ងៃនេះនៅមុខម្ហូបត្រីបំពងជូអែមជឿជាក់ថាបងប្អូនយើងភាគច្រើនគាត់ធ្លាប់តែចៀនត្រីជូអែមបែបនេះហើយគាត់ឆាជាមួយបន្លែដើម្បីស្រោចពីលើត្រីប៉ុន្តែថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅចម្អិនបែបងាយៗហើយក៏មានរសជាតិឆ្ងាញ់ខ្លាំងហើយយើងអត់ចាំបាច់ប្រើបន្លែផ្សេងៗទេបងប្អូនអញ្ចឹងហើយបើសិនជាបងប្អូនចង់ដឹងថារបៀបធ្វើត្រីជូអែមខ្ញុំថ្ងៃនេះងាយស្រួលយ៉ាងណាហើយមានរសជាតិឆ្ងាញ់បែបណាតោះយើងទៅចម្អិនជាមួយគ្នាចំពោះត្រីនេះខ្ញុំបានលាងសម្អាតរួចហើយហើយការធ្វើត្រីនេះខ្ញុំអត់បានកាត់ប្រុយឬក៏ថ្មងកតុយអីចេញទេបងប្អូនការទុកកតុយត្រីនិងប្រុយត្រីបែបនេះបងប្អូនគឺខ្ញុំទុកនៅពេលដែលឆ្អិនទៅត្រីរបស់យើងនោះវាមានសភាពភាពស្រស់ស្អាតនៅពេលដែលយើងរៀបចំដាក់លើចានហើយចំពោះត្រីខ្ញុំឆូតបែបនេះបងប្អូនហើយការដែលឆូតបែបនេះគឺទីមួយងាយស្រួលនៅក្នុងការចម្អិនធ្វើឲ្យត្រីរបស់យើងនឹងឆ្អិនសព្វបានល្អហើយមួយទៀតនៅពេលដែលយើងរៀបចំដាក់នៅលើចាននៅពេលដែលត្រីឆ្អិនគឺយើងស្រោចទឹកសុសទៅធ្វើឲ្យត្រីរបស់យើងមានសភាពភាពកាន់តែស្រស់ស្អាតមែនទែនចំពោះថ្ងៃនេះខ្ញុំមានត្រីសមុទ្រមួយក្បាលទម្ងន់8ខាំហើយត្រីនេះផងដែរអ្នកលក់ប្រាប់ថាឈ្មោះកំគួយប៉ុន្តែបើសិនជាខុសត្រូវបែបណាបងប្អូនជួយប្រាប់វិញផងពីព្រោះថាខ្ញុំក៏អត់ស្គាល់ច្បាស់ដែរប្រភេទត្រីសមុទ្របែបហ្នឹងណាឥឡូវនេះយើងបំពងត្រីឆ្អិនរួចរាល់ហើយអញ្ចឹងហើយខ្ញុំចាប់ផ្ដើមមកកិនខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសហើយចំពោះម្ទេសខ្ញុំប្រើម្ទេសម៉ាឡេម្ទេសម៉ាឡេវាជួយឲ្យនៅពេលដែលយើងចម្អិនមានពណ៌ស្រស់ស្អាតហើយឲ្យរសជាតិទឹកសោះយើងនឹងអត់សូវជាហឹរខ្លាំងបើសិនជាបងប្អូនចូលចិត្តហឹរបងប្អូនក៏អាចប្រើម្ទេសហឹររបស់យើងម្ទេសដាញ់នាងអាចប្រើបានចំពោះមុខម្ហូបមួយមុខនេះយើងអត់យកហឹរពេកទេបងប្អូនគេយកហឹរបែបរាងស្រាលបន្តិចមិនជាហឹរដិតខ្លាំងប្រមាណនោះទេឥឡូវនេះឃើញថាគ្រឿងផ្សំរបស់ខ្ញុំក៏រួចរាល់ហើយអញ្ចឹងហើយយើងចាប់ដើមទៅធ្វើទឹកសោះដើម្បីយកមកស្រោចពីលើត្រីតែម្ដងដំបូងដាក់ប្រេងឲ្យក្តៅចឹងមកបងប្អូនហើយយើងយកខ្ទឹមសខ្ទឹមក្រហមនិងម្ទេសរបស់យើងដែលកិនរួចនោះយើងយកមកដាក់កូរនៅក្នុងខ្ទះរបស់យើងឲ្យឡើងក្លិនឈ្ងុយហើយចង់បញ្ជាក់ជាមួយបងប្អូនបន្តិចខ្ញុំថ្ងៃនេះខ្ញុំកិនម្ទេសហើយនិងខ្ទឹមសខ្ទឹមក្រហមនឹងរៀងម៉ត់ពេកអញ្ចឹងធ្វើឲ្យទឹកសោះរបស់ខ្ញុំនឹងអត់សូវមានសភាពភាពស្រស់ស្អាតទេបើសិនជាបងប្អូនចំអិនញ៉ាំខ្លួនឯងបងប្អូនអាចកិនកុំឲ្យម៉ត់ដូចខ្ញុំអញ្ចឹងពេកឥឡូវគ្រឿងយើងរៀងឆ្ងុយបន្តិចហើយខ្ញុំដាក់ទឹកបញ្ប៉ោះចូលហើយយើងឆាជាមួយគ្នាបែបហ្នឹងមកយើងឆាចុះឡើងរហូតដល់ទឹកបញ្ប៉ោះហើយនឹងម្ទេសរបស់យើងចូលគ្នាបានល្អហើយក្លិនឡើងឈ្ងុយល្អទៅខ្ញុំបន្ថែមគ្រឿងផ្សំផ្សេងទៀតមានដូចជាប៊ីចេង
ម្សៅស៊ុបខ្នុរស្ករសប្រេងខ្យងរួចហើយយើងធ្វើការកូរច្របល់ចូលគ្នាឲ្យសព្វម្ដងទៀតនៅពេលដែលគ្រឿងយើងសព្វហើយខ្ញុំបន្ថែមជាមួយនឹងទឹកស៊ុបចំពោះមុខម្ហូបមួយមុខនេះបងប្អូនមិនចាំបាច់ប្រើទឹកស៊ុបក៏បានដែរបងប្អូនគ្រាន់តែប្រើទឹកធម្មតាទៅបានហើយប៉ុន្តែដោយសារខ្ញុំថ្ងៃនេះខ្ញុំមានទឹកស៊ុបស្រាប់អញ្ចឹងហើយខ្ញុំក៏បន្ថែមជាមួយទឹកស៊ុបទៅដើម្បីឲ្យមុខម្ហូបរបស់យើងកាន់តែមានរសជាតិឆ្ងាញ់ខាងទៀតចំពោះទឹកស៊ុបបើសិនជាបងប្អូនចង់ប្រើបងប្អូនអាចទិញនៅខាងក្រៅបានប៉ុន្តែបើសិនជាបងប្អូនចង់ធ្វើខ្លួនឯងបែបងាយដូចខ្ញុំអញ្ចឹងបងប្អូនក៏អាចឆាតឬក៏ខមមិននៅខាងក្រោមបានខ្ញុំនឹងប្រាប់បងប្អូនពីរបៀបចម្អិនសម្រាប់ដាក់នៅក្នុងម្ហូបបែបងាយតាមផ្ទះរបស់យើងរៀងៗខ្លួនណាបងប្អូននៅពេលដែលយើងដាក់ទឹកស៊ុបហើយយើងកូរចូលគ្នាទុកឲ្យយូរបន្តិចឃើញថាទឹកស៊ុបរបស់យើងរួចរាល់ស្រេចហើយអញ្ចឹងហើយយើងអាចភ្លក់មើលរសជាតិទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានហើយបើសិនជាបងប្អូនកិនម្ទេសអត់សូវមាត់ពេលដែលចំអិនអាចថាទឹកសោះនឹងរាវជាងនឹងអញ្ចឹងហើយបងប្អូនក៏អាចបន្ថែមម្សៅឆាបន្តិចទៀតពីលើនឹងក៏បានប៉ុន្តែដោយសារខ្ញុំកិនម្ទេសមាត់ពេកឥឡូវទឹកសោះរបស់ខ្ញុំវាឡើងខាប់ស្រាប់ហើយអញ្ចឹងហើយខ្ញុំអត់ចាំបាច់បន្ថែមម្សៅឆាពីលើនឹងទៀតទេអញ្ចឹងឃើញថាទឹកសោះរបស់យើងងាយស្រួលមែនទេនៅក្នុងការចំអិនរួចរាល់ហើយបងប្អូនអញ្ចឹងហើយខ្ញុំចាប់ផ្ដើមយកមកស្រោចពីលើត្រីបែបនេះតែម្ដងនៅពេលដែលយើងរៀបចំដាក់ចានយើងអញ្ចឹងហើយគឺយើងត្រូវតែតុបតែងលម្អស្អាតខ្លះដើម្បីឲ្យត្រីរបស់យើងកាន់តែមានសោភ័ណភាពស្រស់ស្អាតសម្រាប់គ្រឿងដេកូរបស់ខ្ញុំថ្ងៃនេះខ្ញុំមានជីវ៉ាន់ស៊ុយមានដើមខ្ទឹមមានម្ទេសម៉ាឡេហើយនិងខ្ញីដែលខ្ញុំហាន់ជាសរសៃឆ្មាឆ្មាបែបនេះនៅពេលយើងដេកូរឃើញថាមានសោភ័ណភាពស្រស់ស្អាតមែនទែនហើយចំពោះមុខម្ហូបមួយមុខនេះបងប្អូនអាចទទួលទានជាមួយបាយជាមួយនឹងអាហារពេលថ្ងៃត្រង់ឬអាហារពេលល្ងាចឬក៏ការជួបជុំផ្សេងផ្សេងឬក៏មានភ្ញៀវបងប្អូនក៏អាចចម្អិនទទួលភ្ញៀវបានផងដែរម្ហូបមួយមុខនេះជឿជាក់ថាមានបងប្អូនមួយចំនួនក៏គាត់អាចឆ្លប់នឹងធ្វើអញ្ចឹងបើសិនជាបងប្អូនមានរបៀបធ្វើដូចជានាងខ្ញុំឬក៏ធ្វើខុសពីខ្ញុំឬក៏មានវិធីដែលល្អជាងនឹងទៀតបងប្អូនក៏អាចខមមិននៅខាងក្រោមចែករំលែកមកខ្ញុំវិញបានដូចគ្នាក្រៅពីនេះបងប្អូនក៏អាចមើលមុខម្ហូបផ្សេងផ្សេងនៅក្នុង page របស់នាងខ្ញុំហើយនៅក្នុង YouTube Channel របស់ខ្ញុំបានដូចគ្នាសម្រាប់បងប្អូនដែលគាត់អត់តន់បានឡាច់ page របស់ខ្ញុំសូមជួយឡាច់ page របស់ខ្ញុំម្នាក់មួយផងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូម្ហូបរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់